ចំនួនទឹកភ្លៀងប៉ះពាល់ភូមិចំនួន33ក្នុងស្រុកចិត្តបុរីខណៈអាជ្ញាធរកំពង់មមាញឹកជួយអន្តរាគមន៍ចំនួនទឹកភ្លៀងនិងទឹកទន្លេបាននឹងកំពុងធ្វើឲ្យប៉ះពាល់ដល់ភូមិចំនួន33ក្នុងស្រុកចិត្តបុរីខេត្តក្រចេះរួមទាំងលិចផ្លូវមួយចំនួននិងប៉ះពាល់ដំណាំស្រូវនិងដំណាំរួមផ្សំជាច្រើនហិកតាផងដែរគណៈអាជ្ញាធរកំពុងមមាញឹកក្នុងការជួយអន្តរាគមន៍សង្គ្រោះប្រជាពលរដ្ឋនិងសត្វពាហនៈបតាមអាជ្ញាធរស្រុកចិត្តបុរីបានឲ្យដឹងថាឥឡូវនេះភូមិសាស្ត្រស្រុករបស់ខ្លួនកំពុងជួបប្រទះចំនួនទឹកភ្លៀងនិងទឹកទន្លេធ្វើឲ្យប៉ះពាល់ដល់ឃុំចំនួន7និងភូមិចំនួន33ក្នុងនោះលេខផ្លូវសរុបប្រវែង 12,730 ម៉ែត្រលេខដំណាំស្រូវសរុប749ហិកតាលេខដំណាំចម្ការនិងដំណាំរួមផ្សំសរុប10ហិកតាចំណែកគ្រួសារប៉ះពាល់សរុបទូទាំង7ឃុំទាំងដំណាំស្រូវនិងដំណាំចម្ការសរុបចំនួន982គ្រួសារដោយមានមនុស្សចំនួន3519នាក់ក្រៅពីនេះទឹកលិចក្រំផ្ទះសរុប55ខ្នងស្មើនឹង62គ្រួសារមានមនុស្សសរុប188នាក់និងចំលៀសសត្វគោសរុប780ក្បាលគ្រួសារប៉ះពាល់សរុប90គ្រួសារមានមនុស្សសរុប375នាក់និងលេខវត្តចំនួន2កន្លែងរបាយការណ៍របស់អាជ្ញាធរស្រុកចិត្តបុរីបានបញ្ជាក់ថាឃុំទាំង7ដែលរងផលប៉ះពាល់ដោយសារចំនួនទឹកភ្លៀងនិងទឹកទន្លេរួមមាន1ឃុំបោះលាវប៉ះពាល់ភូមិចំនួន9មានគ្រួសារប៉ះពាល់សរុបចំនួន489គ្រួសារមានមនុស្សសរុប1296នាក់ក្នុងនោះលេខផ្លូវសរុបប្រវែង4000ម៉ែត្រលេខវត្តចំនួន2កន្លែងលេខដំណាំស្រូវចំនួន235ហិកតាលេខដំណាំចម្ការនិងដំណាំរួមផ្សំសរុប8ហិកតាចំឡងគោទៅទីទួលសុវត្ថិភាពចំនួន180ក្បាលពីឃុំដាប៉ះពាល់ចំនួន4ភូមិមានគ្រួសារប៉ះពាល់សរុប135គ្រួសារនិងមានមនុស្ស565នាក់ក្នុងនោះលេខផ្លូវសរុបប្រវែង6200ម៉ែត្រលេខដំណាំស្រូវសរុប20ហិកតាទឹកលេខក្រំផ្ទះចំនួន35ខ្នងមានគ្រួសារសរុប42គ្រួសារប៉ះពាល់មនុស្សសរុប128នាក់ចំឡងគោទៅទីទួលសុវត្ថិភាព600ក្បាល3ឃុំថ្មីប៉ះពាល់ចំនួន4ភូមិមានគ្រួសារប៉ះពាល់សរុប15គ្រួសារនិងមានមនុស្សសរុប62នាក់ក្នុងនោះលេខស្ពានចំនួន3កន្លែងនិងផ្លូវលំសរុបប្រវែង498ម៉ែត្រលេខដំណាំស្រូវសរុបចំនួន14ហិកតាលេខដំណាំចម្ការនិងដំណាំរួមផ្សំសរុប2ហិកតា4ឃុំកន្ទួតប៉ះពាល់ចំនួន6ភូមិមានគ្រួសារប៉ះពាល់សរុបចំនួន225គ្រួសារនិងមានមនុស្សសរុប1082នាក់ក្នុងនោះលេខផ្លូវសរុបប្រវែង897ម៉ែត្រលេខដំណាំស្រូវសរុប250ហិកតាទឹកលិចក្រំផ្ទះចំនួន20ខ្នងមានគ្រួសារសរុប20គ្រួសារប៉ះពាល់មនុស្សសរុប60នាក់5ឃុំសំបុកប៉ះពាល់ចំនួន3ភូមិមានគ្រួសារប៉ះពាល់ចំនួន75គ្រួសារសរុបចំនួនមនុស្ស279នាក់ក្នុងនោះលេខផ្លូវលំប្រវែង650ម៉ែត្រលេខដំណាំស្រូវសរុប98ហិកតានិង6ឃុំថ្មអណ្ដើកប៉ះពាល់ចំនួន5ភូមិលេខផ្លូវលំប្រវែង485ម៉ែត្រលេខដំណាំស្រូវសរុប123ហិកតា7ឃុំកោះច្រែងប៉ះពាល់ចំនួន2ភូមិមានគ្រួសារប៉ះពាល់សរុប31គ្រួសារសរុបចំនួនមនុស្ស134នាក់លេខដំណាំស្រូវសរុប9ហិកតា
យ៉ាងណាមិញចំពោះកិច្ចអន្តរាគមឆ្លើយតបនឹងដោះស្រាយរដ្ឋបាលឃុំដែលមានការប៉ះពាល់ដោយសារទឹកជំនន់បានសហការជាមួយអង្គភាពពាក់ព័ន្ធជួយជម្លៀសប្រជាពលរដ្ឋឲ្យទៅទីកន្លែងដែលមានសុវត្ថិភាពបានរួចរាល់តាមដែលរដ្ឋបាលឃុំបានរៀបចំត្រៀមនៅពេលដែលមានទឹកជំនន់រួមមាននៅឃុំបោះលាវឃុំដានិងឃុំសំបុក